ប្រិយមិត្តជាទីមេត្រីបានបុណ្យណាស់ម្ចាស់ផ្ទះជួលជានារីស្រស់ស្អាតរូបនេះបញ្ចុះតម្លៃថ្លៃផ្ទះហើយចែកស្បៀងអាហារដល់អ្នកជួលផ្ទះទៀតនៅថ្ងៃទី18ខែមេសាឆ្នាំ2021បើយោងតាម Facebook របស់នារីម្នាក់មានឈ្មោះថាលក្ខកេណាចិនបានបង្ហោះសារប្រាប់ឲ្យដឹងថាមើលម្ចាស់ផ្ទះជួលគេផងតម្លៃផ្ទះក៏ចុះឥឡូវចែកស្បៀងឲ្យគ្មានប្រណីដៃទេឲ្យគ្រប់បន្ទប់ទាំងអស់មហាដៃទូលែងណាស់អង្គអត់មានឲ្យតិចតួចទេលេងសុទ្ធតែផ្កាខ្ញី B50 គីឡូតែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះថែមលុយឲ្យទៀតនិងរបស់ញ៉ាំមួយចំនួនតាំងពីដើមគិតគូអ្នកនៅផ្ទះគាត់ណាស់ឮខ្វះអីមិនបានទេហើយបើលឺអ្នកណាទៅសម្រាលកូនឬទៅរៀបការចាំមើលអាំងប៉ាវគាត់ឲ្យមិនចេះតិចតួចទេហ៊ានតែបានកូនភ្លោះគុណអាំងប៉ាវឲ្យទៀតអរគុណណាស់ពូនិងអ៊ីសូមឲ្យអ្នកទាំងពីរមានសុខភាពល្អសំណាងល្អក្រោយពីល្បីលើបណ្ដាញសង្គមខ្លាំងពេកប្អូនស្រីខាងលើក៏បានបង្ហោះសារបង្ហាញមុខម្ចាស់ផ្ទះជួលដោយនិយាយថានេះហើយបងប្អូនគាត់គឺជាម្ចាស់ផ្ទះជួលរបស់ខ្ញុំដោយសារខ្ញុំផុសពីគាត់ល្ងាចមិញក៏មានបងប្អូនខមមិនសៀជាច្រើនចង់ដឹងព័ត៌មានពីម្ចាស់ផ្ទះចិត្តល្អចង់ឃើញមុខមាត់ចង់ដឹងទីតាំងផ្ទះរបស់គាត់ឥឡូវនេះខ្ញុំបានផុសមុខមាត់គាត់ហើយគាត់ពិតជាស្រស់ស្អាតណាស់ចាស់នេះគឺជាមុខមាត់ពិតរបស់ម្ចាស់គាត់មិនត្រឹមតែបញ្ចុះតម្លៃថ្លៃផ្ទះជួលនោះទេអំឡុងពេលលំបាកបែបនេះគាត់ពិតជាបានបុណ្យខ្លាំងណាស់ជុនអង្គលេងសុទ្ធតែផ្កាខ្ញី B50 គីឡូជាមួយមីនិងគ្រឿងឧបភោគតិចតួចបន្ថែមទៀតដែលនេះគឺជាទឹកចិត្តល្អកំររោគបានមិនងាយមានម្ចាស់ផ្ទះជួលឯណាចិត្តល្អបែបនេះឡើយចាហើយតេតងនឹងពរមេនីដៃក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា